សួរថាជាឬក៏មិនជាបងប្អូននេះខ្ញុំឲ្យបងប្អូនមកមើលអតិថិជនរបស់ខ្ញុំពិតហ្មងបាទអតិថិជនគាត់នៅខាងវងមូគូស្រូវហើយគាត់ជាបាលមុននឹងមុខគាត់យ៉ាងម៉េចបាទឥឡូវនេះក្រោយពេលដែលគាត់ជាបាលបានមួយរយៈក្រោយនេះដូចជាតែប្រហែលសប្តាហ៍ទេបាទឥឡូវមើលមុខគាត់គឺស្រាក់ស្រានច្រើនមែនតើបាទឥឡូវខ្ញុំនឹងសួរអារម្មណ៍ពិតរបស់បងប្រុសវិញបាទសួស្តីអូន សួស្តីបង បាទអូនឥឡូវបងសួរមួយមើលពីមុខពីមុនណាមុខអូនឯងយ៉ាងម៉េចដែរអូនមុខណា ឡើងមុនខ្លាំង ឡើងខ្លាំង បាទ បាទឡើងហៅមុខហ្នឹងមែនទេ បាទ បាទមានអារម្មណ៍ថាឈឺឯងនៅពេលតែឡើងមកមានអារម្មណ៍ថាពិបាកនៅក្នុងចិត្តឯង បាទបង ពិបាកណា បាទ បាទហើយឥឡូវនេះនៅពេលដែលអូនមកព្យាបាលបានមួយរយៈក្រោយតើអូនជឿជាក់ថាជាអត់បាត់អត់អូនដូចជាអូនព្យាបាលបានដូចជាប្រហែលសប្តាហ៍ណា ពីរសប្តាហ៍បង ពីរសប្តាហ៍បាទបងប្អូននេះគឺជាសម្ដីពិតរបស់អតិថិជនបាទនេះហើយគាត់នៅខាងវងមូគូស្រូវបងប្អូននេះបងប្អូនមើលមុខគាត់ណានេះពីរសប្តាហ៍ណាបងប្អូនខ្ញុំនឹងដាក់មុខពីមុនឲ្យបងប្អូនមើលហ្មងបាទនិយាយពិតធ្វើពិតជាពិតពិតមិនមែនចេះតែនិយាយទេណានេះមុខគាត់ក្រៀមហើយបងប្អូនបាទណាហ្នឹងហើយ ជាបាទចូលជាលក្ខណៈ20 30 100នេះបាទហើយមកគាត់ឥឡូវអត់សូវហើមទេបាទបើពីមុនកាលមកវិញបងប្អូនអើយនិយាយពីអាណិតនោះអាណិតបាទនេះឥឡូវនេះមកគាត់ហើយសប្បាយចិត្តអត់សប្បាយចិត្តទេ បាទចិត្ត បាទមានអូនជឿជាក់ថាបាទក្រុមហ៊ុនត្រីខំព្យាបាលអូនជាពិតពិតមែនអត់ ជឿជាក់បងជឿ បាទ ជាក់ពិត អញ្ចឹងអ្នកគាត់កើតមុនកម្លាំងខ្លាំងណាកើតមុនលំដាប់ VIP កើតមុនកម្រិតណាក៏ដោយបងប្អូនឲ្យតាមដល់ទីតាំងហើយមកដល់ទីតាំងមកដល់កន្លែងជាបាលហើយបងប្អូនគឺធានាថាជានឹងបាត់100%មកនេះមើលមកបងប្អូននេះអញ្ចឹងសម្រាប់អ្នកគាត់មានបញ្ហាមកកើតមុនណាមុនខ្លាំងប៉ុណ្ណាក៏ដោយលំដាប់ណាក៏ដោយបងប្អូនមកជាបាលបាទគឺដឹងតែជាដឹងតែបាត់អញ្ចឹងទីតាំងរបស់យើងគឺនៅវងមូលគូស្រូវអត់បាក់រទេបងប្អូនទីតាំងគឺនៅបាទក្រោយនឹងបរិយប្រភពថ្មីគូស្រូវ3បងប្អូនណាហ្នឹងហើយអញ្ចឹងសម្រាប់អ្នកដែលគាត់មានបញ្ហាមកកាត់មុនមកកុំភ្លេចមជ្ឈមណ្ឌលក្រុមហ៊ុនត្រីក្រហមជាបាលដឹងតែជា100%បាទ OK អរគុណអូន។